អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកញ្ញាអ៊ីវ៉ាប្រកែកដាក់អហង្ការពេលលើកលឺរឿងនេះចាថាថាតើរឿងអ្វីនោះបានជាធ្វើឲ្យអ៊ីវ៉ាប្រកែកខ្លាំងបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាលោកអ៊ូវ៉ាវបានប្រកាសថាបុរុសទាំងឡាយណាដែលស្រឡាញ់កូនស្រីរបស់លោកតារាជំរៀងអ៊ីវ៉ាបើតប្រក័នគឺអាចចូល ជា chữ តាមប្របិយនៃខ្មែរបានហើយហើយកុំស្រឡាញ់ក្រាន់តែលឹបលោលឹបលោនោះมันអាចយកជាផ្លូវការបានទេប៉ុន្តែលោកថារូបលោកផ្ទាល់ជាឪពុករបស់អ៊ីវ៉ាក៏ដូចជាកូនស្រីហាមដាច់ខាតចំពោះបូរ៉ាស់មួយប្រភេទដែលចង់មកចូលស្ដីដណ្ដឹងអ៊ីវ៉ាហើយផ្ទះលោកมันបើកទ្វារស្វាគមន៍នោះគឺប្តីគេលោកថាពាក្យតែពីរម៉ាត់នេះ លោកនិងកូនស្រីមិនត្រូវការដាច់ខាតទោះជាសិទ្ធិក៏មិនដឹងថាយកមុខធ្វើអីដែរព្រោះនំតែកដៅក្រហាយក្រោយការបើកភ្លឹងខៀវពីឪពុករបស់អ៊ីវ៉ាបែបនេះមានពរមិមលេចលឺថាប្របប្រំមិនតិចឡើយដែលជ្រួលជ្រើមចំបានអ៊ីវ៉ាធ្វើជាគូដណ្ដឹងទៅម្ដ냐ម្ណែប្រជែងគ្នាចូលចែកចើហើយពេលនេះគេសង្ស័យថាអ៊ីវ៉ាប្រកាសជា ត្រូវចាត់បរោះនាមម្នាក់ទៅហើយក្នុងចំណោមប្រុសជាច្រើនអ្នកដែលសំចូលស្ដេចដំដឹងក្នុងជំនួផ្ដាល់កាលពីពេលថ្មីថ្មីនេះអ៊ីវ៉ាប្រាប់ថាມັນដាល់ធ្លាប់ភ្ជាប់ពាក្យជាមួយបរោះនាមម្នាក់ទេនាងថាអ្នកតាមស្រឡាញ់ពិតជាមានមែនក្នុងក៏មានក្រៅស្រុកក៏មានតែមិនច្បាស់លាស់ជាមួយអ្នកនាមម្នាក់ទេអញ្ចឹងហើយភ្ជាប់ពាក្យមិននឹងក៏ទៅអ៊ីវ៉ាធ្លាប់ប៉ះស្នัย លោកអសកាត់បោជាថៅកែក្លឹបនិងហាងបាញ់ចាំនៅក្រុងសៀមរាបតែបានចៃភ្លើគ្នាវិញដោយសារតែប្អូនផ្កាយ3រូបនោះប្រច័ន្ទនិងហួងហែងនាងខ្លាំងពេកចំវិញរឿងរាវទាំងនេះលោកអ៊ូវ៉ាល់ថាលោកមិនចង់នីយាយទេលោកថាការដែលលោកចង់អោយអ៊ីវ៉ាមានគូស្រករនៅពេលនេះដោយមិនខ្លាចប៉ះពាល់ដល់អាជីពចម្រៀងនាងដោយសារតែលោកគិតថា បើបានកូនប្រសាទៅលោកមិនពិបាកបើកឡានជួនកូនទៅជ្រៀងសម្ដាញ់គ្រប់ខេតក្រុងដូចពេលនេះទៀតទេគឺកូនប្រសាជាអ្នករับរងហើយលោកបានសម្រាប់នៅផ្ទះហើយលោកវ៉ាវហៅចន្ទានៅតែប្រកັນជំហោថាលោកទុកសិតឲ្យកូនស្រីជ្រើសរើសប្តី60%ចំណែកលោកសុំតៃ40%សម្រាប់តាមក្រោយ ជាបន្តពីលេខលឺព័ត៌មានថាមានបុរៈបុរៈជាច្រើនតាមច័យចៅអ៊ីវ៉ាហើយមានដំណឹងថាភ្ជាប់ពាក្យនោះពេលនេះអ៊ីវ៉ាប្រកែកដាច់អហង្ការដោយបាននិយាយថាអ្នកដែលស្រឡាញ់តាមចូលច័យចៅមានពិតប្រាកដមែនប៉ុន្តែនាងមិនតន់សម្រេចចិត្តនោះទេហើយក៏គ្មានដំណឹងភ្ជាប់ពាក្យដែររឿងនេះមិនពិតឡើយចានេះគឺជាការលើកឡើងរបស់តារាចម្រៀងល្បីឈ្មោះកញ្ញាអ៊ីវ៉ា ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា